ដូចគោសំងអញ្ចឹងអើយមកឲ្យគួយថតទេណានេះផងក្រុមនេះផងបោះកាច់ក្រុមហើយហើយចូលមានកុមារាមួយដាក់ក្បីតើវាលស្រូវហ្នឹងប៉ាន់គ្មានទឹកទេឆ្នាំនេះព្រែកជីកកោខ្លះទឹកខ្លះThank you.
មានហាត់អីបើគោខាងនេះសត្វតកោកដល់ឡើងឡើងទេព្រះជីកោកឆ្នាំនេះអ្នកដើរគ្នាលឺប្រងផង